starting with nothing. This book begin with me returning from Vietnam in 1973. I had less than a year to go before I was going to be discharged from the Marine Corps. ចំណងជើងចាប់ផ្ដើមដោយគ្មានអ្វីសោះសភៅនេះចាប់ផ្ដើមនៅពេលដែលខ្ញុំត្រឡប់មកពីប្រទេសវៀតណាមនៅក្នុងឆ្នាំ1973ខ្ញុំនៅសល់មិនដល់មួយខែទេមុនពេលខ្ញុំនឹងត្រូវចាកចេញពីកងម៉ារីនកងទាហានម៉ារីន That mean that in less than a year I was going to have no job, no money and no asset នោះចង់និយាយថាអត់នៅមិនដល់មួយឆ្នាំទេខ្ញុំនឹងមិនមានការងារធ្វើមិនមានលុយនឹងគ្មានអាសេតទ្រព្យ So this book begin at a point that many of you may recognize and that is a point of starting with nothing ដូច្នេះសៀវភៅនេះចាប់ផ្ដើមនៅចំណុចពេលមួយដែលមិត្តអ្នកអានជាច្រើនអាចដឹងបានហើយហើយនឹងថានោះគឺជាចំណុចនៃការចាប់ផ្ដើមដោយដៃទទេ Writing this book has been a challenge សរសេរសៀវភៅនេះគឺជាបញ្ហាប្រឈមមួយ I have written and rewritten it for time ខ្ញុំបានសរសេរសៀវភៅនេះរួចហើយសរសេរឡើងវិញអស់4ដង The first draft began at the SEC accredited investor level, the level that begin with $200,000 minimum annual income. សេចក្ដីពង្រៀងក្បាលទី1ចាប់ផ្ដើមនៅពេលនៅចាប់ផ្ដើមនៅត្រឹមកម្រិតវិនិយោគិនស្តង់ដាររបស់សាច់គឺកម្រិតដែលចាប់ផ្ដើមជាមួយនឹងប្រាក់ចំណូលអបបរមា $200,000 After the book was completed the first time it was Sharon Lecher my co-author who reminds me of Rich Dad 90-10 rule of money គឺក្រោយពីសភៅនឹងទៅសេចចំជាលើកដំបូងគឺ Sharon Lecher សហអ្នកនិពន្ធរបស់ខ្ញុំដែលរំលឹកខ្ញុំអំពីច្បាប់90/10នៃច្បាប់លុយ90/10 she said គាត់បាននិយាយថា Why this book is about the investment that the rich investing the reality is less than 10% of the population in America earn more than $200,000 a year នាងបាននិយាយថាក្នុងពេលសភៅនេះនិយាយអំពីវិនិយោគិនដែលអ្នកមានវិនិយោគតត្យភាពជាក់ស្ដែងគឺប្រជាជនអាមេរិកាំងមិនដល់ 10% ផងទទួលមានចំណូលប្រចាំឆ្នាំលើសពី$200,000 In fact I believe it is less than 3% that earn enough to qualify as an accredited investor តាមពិតទៅខ្ញុំជឿថាវាមិនដល់ទៅ 3% ផងដែលបានមានចំណូលគ្រប់គ្រាន់ដើម្បីទទួលគុណសម្បត្តិជាវិនិយោគិនស្តង់ដា So the challenge of this book was to write about the investment the rich investing investment that begin at the minimum requirement of $200,000 in earning and still include all reader regardless if
they have money to invest or not. ដូច្នេះបញ្ហាប្រឈមនៃសភើនោះនេះគឺត្រូវសរសេរអំពីវិនិយោគទុនវិនិយោគទុនដែលអ្នកមានវិនិយោគគឺវិនិយោគទុនដែលចាប់ផ្ដើមត្រឹមកម្រិតកម្រិតអបបរមាសេចក្តីតម្រូវកម្រិតអបបរមាចំនួនប្រចាំឆ្នាំ200,000 $200,000ហើយនឹងនៅតែបញ្ចូលមិត្តអ្នកអានគ្រប់រូបទាំងអស់ដោយមិនគិតថានៅតែបញ្ចូលមិត្តអ្នកអានទាំងអស់ដោយមិនគិតថាពួកមិត្តអ្នកអានមានលុយវិនិយោគឬអត់ That was quite a challenge and why it required writing and rewriting the book for time No ពិតជាបញ្ហាប្រឈមដែលត្រូវដោះស្រាយមានហើយហេតុអញ្ចឹងឯងទើបសភុនឹងសរសេរម្ដងហើយម្ដងទៀតដល់ទៅ4ដង